ពេលដែលបន្ទប់កែងណាគឺស្រឡះទលាយស្អាតមែនតើអូយ view view នេះគឺ view ផ្លូវស្តុបបូកគោផ្លូវមហាវិថីព្រះមុនីវង្សយើងហ្មងណាដើម្បីឲ្យភ្ញៀវគាត់ទទួលបានអារម្មណ៍ថ្មីទៀត L Tower ក៏មានចែកជាថ្មីដើម្បីភ្ញៀវមកសាកបានន័យថាឲ្យគាត់ដឹងថាអារម្មណ៍ពេលដែលគាត់នៅជាមួយនឹង condo ហ្នឹងគាត់មានអារម្មណ៍ម៉េចខ្ញុំបង្ហាញបន្ទប់មួយនេះគឺជាបន្ទប់ដែលយើងកំពុងតែធ្វើ promotion ប្រភេទបន្ទប់កែងអូយនេះគឺជាបន្ទប់កែងដែលខ្ញុំកំពុងតែ promotion ហ្នឹងណាគឺជាប្រភេទ condo ដែល loft ពីរជាន់ហើយវាកែងចាហើយបន្ទប់ហ្នឹងពេលដែលបន្ទប់កែងណាគឺស្រឡះទលាយស្អាតមែនតើអូននេះគឺជាក្រានបាយក្រានបាយនេះគឺយើង free ឲ្យភ្ញៀវហ្នឹងណាហើយឥឡូវយើងមកមើល view អូយ view view នេះគឺ view ផ្លូវស្តុបបូកគោផ្លូវមហាវិថីព្រះមុនីវង្សយើងហ្មងណាហ្នឹងហើយហើយនេះគឺកន្លែងទទួលភ្ញៀវរបស់យើងយើងដាក់ទូទទួលយើងដេកប៉ុណ្ណឹងមក OK ហើយឥឡូវនេះយើងមកមើលវេរ៉ង់ដាហ្មងឥឡូវយើងត្រឡប់ទៅក្រោយទៅមើលបន្ទប់យើងបន្តិចទៅគឺទលាយស្រឡះស្អាតមែនតើបងប្អូនបន្ទប់នេះគឺយើងកំពុងតែ promotion ដែរឥឡូវយើងបើកទ្វារចាយើងមកមើលខាងក្រៅវេរ៉ង់ដាតិចទៅ OK នេះ view ស្អាតខ្លាំងអញ្ចឹងបានខុនដូដែលនៅលើមហាវិថីព្រះមុនីវង្សនេះណាគឺឃើញទន្លេមេគង្គចាទាំងមូលបូករួមជាមួយនឹងទេសភាព City View ស្អាតខ្លាំងអានិយាយមែនបងប្អូនតោះឥឡូវយើងមកចូលមកខាងក្នុងដើម្បីមើលបន្ទប់យើងម្ដងទៀតបើបងប្អូនចង់បានបន្ទប់នេះហ่าឥឡូវនឹងកំពុងតែមាន promotion តម្លៃល្អបងបន្ទប់កែងគឺវាធំទលាយបែបហ្នឹងនេះអូយស្អាតហ្មងតោះឥឡូវខ្ញុំនាំបងប្អូនឡើងទៅមើលខាងលើអញ្ចឹងបន្ទប់នេះគឺជាប្រភេទ one bed ប៉ុន្តែវាកែងណាហ្នឹងហើយអញ្ចឹងយើងឡើងមកដល់ខាងលើ នេះគឺបន្ទប់ដែលយើងដើរចូលបន្ទប់ហ្នឹងអូយគឺធំទលាយបែបហ្នឹងចាហើយបន្ទប់កែងយើង view ឡើងស្អាតហ្មងនិយាយមែននេះខកពីកែងមកឃើញ view ស្អាតអញ្ចឹងណាហើយកន្លែងនេះគឺកន្លែងទូកៅអៅហើយជាមួយនឹងទូទួទូទួនេះយើងបើកបានណាជាមួយខ្ញុំបើកទូទួហ่ะនេះវ៉ាវអញ្ចឹងយើងបើកទូទួបានហើយអានេះគឺបន្ទប់ទឹកចាអញ្ចឹងពេលដែលបន្ទប់ទឹកយើងចូលមកគឺរបៀបធំទលាយបែបហ្នឹងណានេះមានកញ្ចក់ចាមានកន្លែងងូតទឹកមានមានពន្លឺនៅកន្លែងនេះទៀតឥឡូវយើងចេញមកក្រៅវិញបន្ទប់នេះគឺស្អាតខ្លាំងមែនតើបងប្អូនបងប្អូនស្រឡាញ់បន្ទប់នេះអីកុំភ្លេចណាមកកក់បន្ទប់នេះនិយាយទៅពិសេសខ្លាំងហើយស្អាតឃើញអត់ OK បងប្អូនទាំងអស់គ្នានេះគឺជាចាក់ចែកបច្ចេកវិទ្យាថ្មីហ្មងឲ្យបងប្អូន feel ថារស់នៅក្នុង condo នឹងស្រាប់ស្រាប់ហ្មងកុំភ្លេចណាមកមើលបន្ទប់ហ្នឹងដោយសារបន្ទប់នេះឥឡូវកំពុងតែលក់ដាច់ខ្លាំងហើយអ្វីដែលសំខាន់តម្លៃ